សួស្តីបងប្អូនបាទសួស្តីបងប្អូនដែលស្រឡាញ់ចូលចិត្តការចិញ្ចឹមត្រីក្រឹមទាំងអស់គ្នាហើយវិលមកជួបខ្ញុំជាថ្មីនៅក្នុងវីដេអូបាទថ្មីផងដែរអញ្ចឹងវីដេអូនេះខ្ញុំធ្វើការបង្ហាញបងប្អូនមកតាក់ទងជាមួយនឹងត្រីលោហានសំណប់ចិត្តរបស់ខ្ញុំណាបាទឥឡូវវាឡើងក្បាលហើយបងប្អូនអាចឃើញហើយបាទមុនគឺក្បាលនោះពកតិចតិចទេបន្ទាប់ពីវាចេះស៊ីបាទស៊ីចំណីជាសាច់ណាបាទតើវាចេះស៊ីត្រីទីចំណីជាសាច់មកអញ្ចឹងប្រហែលជាមួយខែឥឡូវវាឡើងក្បាលប៉ុណ្ណាណាយបងប្អូនហើយមកព្រឹកនេះវាស៊ីចំណីបាទអស់ពីហើយបាទវាស៊ីត្រីអស់ពីហើយបាទមួយមុននោះបងប្អូនទាំងអស់គ្នាបាទមួយមុននោះធំហ่ะបាទមួយមុនប៉ុណ្ណឹងតែដោយសារខ្ញុំដោតទឹកហ่ะបងប្អូនបាទខ្ញុំដោតទឹកវាទៅអញ្ចឹងតោះទៅពេលដោតទឹកបាទវាពលទឹកតយោយើងហ្នឹងបាទវាងាប់ទៅអានោះធំហ่ะកាលងាប់ឡើងប៉ុណ្ណឹងហ่ะបងប្អូននេះបាទកាលងាប់ឡើងប៉ុណ្ណឹងហ่ะតែមួយនេះក្រោយទេមួយនេះតូចក្រោយទេប៉ុន្តែដល់ពេលវាស៊ីបើចេះស៊ីសាច់ទេបាទដល់ពេលវាចេះស៊ីសាច់ចឹងទៅឆាប់ហ่ะបាទឆាប់ធំឆាប់ឡើងហ่ะបងប្អូនដល់ឡើងប៉ុណ្ណាណាយហើយឥឡូវនេះលោហានរបស់ខ្ញុំគឺនៅ2គ្រាប់បាទនេះមួយគ្រាប់នេះឡើងក្បាលស្អាតហើយមកក្រោបទៀតនៅតូចទេបាទមកក្រោបទៅទៅតែចេះបាទវាទៅតែចេះស៊ីចេះស៊ីសាច់ទេបាទវាទៅតែចេះស៊ីសាច់អញ្ចឹងវាទំតឡើងដែរទេបាទមួយផ្សេងទៀតអានោះឡើងក្បាលបាទរៀងគូសមដែរប៉ុន្តែវាអត់ចេះស៊ីសាច់វាចេះស៊ីតែចំណីហើយខ្ញុំយកមកដាក់ជាមួយនឹងមួយនេះដើម្បីឲ្យមួយនេះវាបរៀនខំចំណីអញ្ចឹងណាប៉ុន្តែដល់ពេលដាក់ទៅបាទដបងវាអត់ខំគ្នាទេតោះឡើងទុកបានប្រហែលជាកន្លះម៉ោងបាទខ្ញុំត្រឡប់មកមើលវិញបាទអាតូចហ្នឹងគឺត្រូវអាធំនេះបាទវាខំអស់សកាហើយនឹងដាច់បាទកតុយបាទហើយក៏វាបានថ្ងៃវាងាប់ទៅអញ្ចឹងឥឡូវនៅសល់តែ2ទេបាទមួយនេះបាទទុកមើលហើយបាទហើយក៏អត់ដឹងនិយាយថាអត់ដឹងថាលោហានោះពូជអីទេបងប្អូនបាទបើសិនជាបងប្អូនដឹងបាទជួយខមមិនប្រាប់ខាងក្រោមវីដេអូហ្នឹងផងហើយខ្ញុំទៅតែបាទសាក់អញ្ចឹមទេនិយាយទៅលោហាននេះបាទសាក់អញ្ចឹមរៀនអញ្ចឹមហ្នឹងណាបាទដល់ពេលវាចេះស៊ីបាទវាចេះស៊ីត្រីទៅនិយាយចំបែបដឹងទៅស៊ីបាទកាលមុនដាក់ម្ដង3-4ប៉ុន្តែដល់ពេលយើងដាក់ម្ដង3-4យ៉ាងទៅវាស៊ីអត់អស់ទេបាទមួយយ៉ាងទៅវាស៊ីតែពាក់កណ្ដាលអញ្ចឹងណាតែបន្តទៅពេលឥឡូវលេងដាក់អញ្ចឹងហ្នឹងបងប្អូនគឺដាក់ម្ដងមួយម្ដងមួយបាទដាក់មួយអញ្ចឹងទៅវាលេបទៅអស់ហើយដាក់មួយអញ្ចឹងវាស៊ីទៅអស់ហើយចាំមួយថ្ងៃឯងឥឡូវវាស៊ីបាទ4គ្រាប់ឯដែរឥឡូវវាស៊ី4គ្រាប់ឯងបងប្អូននេះមានអីក្រាន់មើលដែរបងប្អូនទាំងអស់គ្នាហើយឥឡូវខ្លែកច្រើនណាស់តាំងពីធំហើយនឹងបាទក្បាលនឹងក៏ឡើងធំដែរបាទទំហំខ្លួនវាឡើងធំហើយក្បាលក៏ឡើងធំដែរហើយ filter នេះបាទខ្ញុំបើកនៅពេលតែដូចថារៀងល្អទឹកអីបើកឲ្យថ្លាទឹកទៅហើយចំពោះទឹកចំពោះទឹកបាទទឹកនេះចិត្តមួយខែបងប្អូននិយាយចាំវាអត់សូវល្អអត់សូវអីដែរតែអញ្ចឹងបាទអត់ដោបាទឲ្យរស់ដែរបងប្អូននិយាយចាំវារស់បាទរស់ជាមួយដៃបាទលោហានបាទស្អាតគួរសមដែរបងប្អូនបាទមិនដឹងថាពូជអីពូជអីទេបាទឃើញបងប្អូនយើងមួយចំនួនគាត់
បានចំឡោហាហ្នឹងវាចំមានពូជតែពិសេសពិសេសតែខ្ញុំតម្រៀនចំហ្នឹងបាទនេះចឹងបងប្អូនដឹងជួយខមមិនប្រាប់ផងបាទឡោហាហ្នឹងពូជអីគេបាទអរគុណបងប្អូនអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងជួបខ្ញុំវីដេអូបន្តនៅពេលក្រោយទៀត